ទូស្តីបងប្អូនស្អាតតែជប់មិញមានភ្លៀងធ្លាក់អញ្ចឹងມັນធ្លាក់ឡានមកហើយបាទនេះបាទលាក់ឡានជប់មិញដើររឹសទៅបាទនេះកូនឡានមកធ្លាក់ពីលើយ៉ាងហ្នឹងជប់មិញបងប្អូនអ៊ូអ៊ូអ៊ូបាយហើយបាទអូច្រើនណាស់បងប្អូនសុទ្ធតឡានបាទអូនេះអានេះធំតោអូអានេះទៀតបាទអានេះទៀតណាមកដល់យកបានច្រើនហើយបាទអូនេះមួយទៀតអូចាំអូអានេះមួយទៀតបាទអត់ទេសោះខែមួយអត់ទៅបូវាច្រើនដែរបាទរឹកនេះ